ទាំងអស់គ្នាដែលនិយមទស្សនាវីដេអូនៅក្នុងបណ្ដាញសង្គម YouTube តាក់ទងទៅនឹងបច្ចេកវិទ្យារថយន្តក៏ដូចជាព័ត៌មានរថយន្តបាទខ្ញុំបាទសូមស្វាគមន៍បាទអរលោកលោកស្រីនាងកញ្ញានិងមិត្តទាំងអស់គ្នាសាជាថ្មីម្ដងទៀតថ្ងៃនេះគឺជាថ្ងៃទី5ខែធ្នូឆ្នាំ2018ខណៈពេលនេះគឺម៉ោង 6:40 នាទីម៉ោងនៅក្នុងរាជធានីភ្នំពេញបាទនៃព្រះរាជាណាចក្រកម្ពុជាអស់លោកលោកស្រីអ្នកនាងកញ្ញាជនរួមជាតិដែលរស់នៅក្នុងប្រទេសកម្ពុជាក៏ដូចជាក្រៅប្រទេសកម្ពុជានិងជាពិសេសគឺមិត្តភ័ក្តិបាទទាំងអស់ដែលចូលចិត្តនិយមទស្សនាបាទវីដេអូតាក់ទងទៅនឹងបច្ចេកវិទ្យារថយន្តក៏ដូចជាព័ត៌មានរថយន្តសប្តាហ៍ថ្ងៃនេះនៅក្នុងប្រទេសកម្ពុជាអត្រានៃការប្រើប្រាស់យានយន្តនៅក្នុងប្រទេសកម្ពុជាយើងឃើញមានហើយយើងសង្កេតឃើញថានៅតាមដងវិថីឬក៏ដងផ្លូវនីមួយៗយើងឃើញមានការកកស្ទះយ៉ាងខ្លាំងនេះសបញ្ជាក់ឲ្យឃើញថាប្រទេសកម្ពុជាមានកំណើនយ៉ាងខ្លាំងដោយសារតែប្រជាជនមានលទ្ធភាពឬក៏មានលទ្ធភាពទិញរថយន្តមកប្រើប្រាស់យ៉ាងច្រើនហើយគឺអាស្រ័យទៅលើកំណើននៃប្រជាជនផងដែរអ្នកប្រជាជនខ្លះគាត់មានលទ្ធភាពគាត់ទិញឡានថ្មីបាទពីក្រុមហ៊ុនយកមកប្រើប្រាស់អ្នកខ្លះទៀតគឺគាត់មានលុយមធ្យមហើយគាត់ចូលចិត្តប្រើប្រភេទឡានមួយទឹកបាទឡានមួយទឹកនៅក្នុងឃ្លាំងផ្សេងដូច្នេះការរកទិញឡានការប្រើប្រាស់ឡានមួយទឹកគឺជាគោលមានគុណវិបត្តិបាទនិងគុណសម្បត្តិផងដែរគុណសម្បត្តិរបស់វានេះគឺបើសិនជាអស់លោកអ្នកទិញត្រូវគឺមានការបើសិនជាទិញត្រូវនោះគឺមានន័យថាទទួលបានផលល្អចង់និយាយថាចំណាយលុយតិចសមរម្យហើយទទួលបានរថយន្តនោះល្អក៏ជាទីប្រសើរក៏ប៉ុន្តែបើសិនជាគុណវិបត្តិបើសិនជាអស់លោកអ្នកសម្រាប់ចិត្តទិញរថយន្តដែលមិនបានមើលវិចារណាត្រឹមត្រូវឬក៏មើលគ្រប់ជ្រុងជ្រោយនោះលោកអ្នកនឹងប្រកាសជាមានគុណវិបត្តិហើយមានវិបដិសារីសោកស្ដាយហើយយកទៅលក់វិញគឺមានការខាតបង់យ៉ាងច្រើនផងដែរនៅថ្ងៃនេះគឺខ្ញុំបាទសូមណែនាំអស់លោកស្រីនាងកញ្ញាជាពិសេសដែលចូលចិត្តឬក៏រកទិញឡានមួយទឹកបាទយកមកប្រើប្រាស់គឺបងប្អូនអាចទិញបាទទៅរកទិញរថយន្តនៅប្រភេទឡានមួយទឹកគឺនៅ Toyota Plus បាទនៅ Toyota Plus កម្ពុជាបាទដែល Toyota Plus កម្ពុជានេះគឺបាននាំរថយន្តបាទយកមកលក់ហ្នឹងគឺល្អហើយគ្មានការកែច្នៃឬក៏ពុំមានការកែបាទអ្វីដែរគឺស៊ីនទាំងអស់តែម្ដងបាទដោយឡែកនៅក្នុងកម្មវិធីពិសេសសម្រាប់ឱកាសបុណ្យឆ្លងឆ្នាំសកលខាងមុខនេះលោកអ្នកដែលចង់បានរថយន្តមួយទឹកដែលមានការធានាត្រឹមត្រូវព្រមទាំងមានគុណភាពល្អនិងតម្លៃសមរម្យមែនទេបាទអាចបង់រំលោះបានអញ្ចឹងគឺបងប្អូនអាចបើសិនជាបងប្អូនចង់រកទិញរថយន្តមួយទឹកបាទហើយមានលក្ខណៈបង់រំលោះបាននោះអញ្ចឹងបងប្អូនកុំភ្លេចតាក់ទង Toyota Plus បាទជាក់ស្ដែង Toyota Plus ថ្ងៃនេះគឺអាចបើលោកអ្នកទិញ Toyota Plus បាទប្រភេទ Toyota Camry 2016អញ្ចឹងលោកអ្នកអាចបង់ត្រឹមតែមួយខែ546ទេបាទ5ក្នុងមួយខែគឺ546ខែ46បាទក្នុងខែតែប៉ុណ្ណោះបាទអញ្ចឹងគឺប្រភេទ Toyota Camry បាទ2016បាទមានពណ៌ទឹកប្រាក់សោស្វ័យប្រវត្តិម៉ាស៊ីនសាំង 2.5 លីត្រពងសុវត្ថិភាព 9 គ្រាប់គុណភាពដូចថ្មីយ៉ាងម៉េចថា 99.9% បាទហើយលេខកុងទ័រនេះគ្មានការកែប្រែឬក៏ទម្លាក់គីឡូទេភាសាសាមញ្ញគេហៅទម្លាក់គីឡូមកទម្លាក់កុងទ័រអញ្ចឹងToyotaគឺអត់មានទេគីឡូប៉ុន្មានគឺ original ប៉ុណ្ណឹងតែម្ដងបាទអញ្ចឹងផលប៉ះពាល់នៃការកែគីឡូនេះគឺវាអាចប៉ះពាល់ដែរគឺប្រភេទឡានខ្លះប្រភេទឡាន Vigo ប្រភេទអីនេះគឺអាចកុងទ័រលបឿនលែងដើរបាទគាត់វាកែហើយដើរមួយរយៈគាត់មកវាលែងដើរអញ្ចឹងនេះផលប៉ះពាល់បាទហើយរថយន្តហ្នឹងគឺនៅល្អមិនមានការកែច្នៃពីការបុកឬប៉ះទង្គិចទេអញ្ចឹងអត់ដែលប៉ះអត់ដែលបុកអត់ដែលទេបាទ
hay đó ca tình này dạ pin 1 năm bà rưỡi có pin 10 kg bà pin 10 km đó chún cáp đô pre machine cất lái để dạ pin 1 năm bà rưỡi pin 10 km mà được nè bà trong hôn thôi cáp lắp đôi một cam mà set chún đó cất lái tầm lái xôm tẹt to mà lấy tủ sáp và xôn đọc bằng phí bay rồi sam số 7 pram rồi cao sầm buồn bà chân bỏ luôn nè chập rom và Toyota Plus Toyota Camry đi bọn môi để được nhau màn rì rộp thằng lư mình nhấn cứ bọc ôn ai chạy tôn tập này lúc này sale bà tam dạ tủ sáp lấy bà xôn đọc bằng phí xôn đọc bằng phí bay rồi sam số 7 pram rồi cao sầm buồn bà rưỡi có ai bọc ôn ảnh chơi một tiệt sena đọc dùng to đại miền tây tăng nêu ta mình đòi mà hai bị thay giả phone si tôi mốc mà xem mình đối với những cam Edwood và các bài thàn đi về nét Caltech Edwoodสำหรับព័ត៌មានបន្ថែមសូមទំនាក់ទំនងបាទលេខ017 333 599ឬ017 333និង177អូខេអញ្ចឹងនេះគឺជាឱកាសល្អមួយដែលបងប្អូនចង់រកទិញរថយន្តមួយទឹកប្រភេទ Toyota Camry ឆ្នាំ2016ហើយចង់បានល្អចង់បានស៊ីនព្រមមានការកែច្នៃព្រមមានតម្លាក់កាឡូតម្លាក់កុំព្យូទ័របាទរថយន្តមិនដែលប៉ះពៀបាទហើយធានាតាំងពីគ្រឿងបន្លាស់តាំងពីប្រេងម៉ាស៊ីនបាទរហូតដល់ 20000 គីឡូឯណោះបាទដូច្នេះគឺបងប្អូនមានតែមក Toyota Plus ទេបាទ Toyota Plus ទេនោះបងប្អូនទទួលបានអ្វីដែលបងប្អូនចង់បានបាទអញ្ចឹងនេះគឺខ្ញុំពិពណ៌នាជាភាសាអង់គ្លេសជាភាសាខ្មែរឥឡូវនេះគឺខ្ញុំនឹងនិយាយជាភាសាអង់គ្លេសបងប្អូនសម្រាប់បងប្អូនអ្នកក្រៅប្រទេសដែលគាត់ចាប់អារម្មណ៍គាត់អាចស្ដាប់នៅព័ត៌មាននេះហើយគាត់អាចតាក់ទងបាទមកក្រុមហ៊ុនផ្ទាល់បាទ Okay, welcome ladies and gentlemen. Today I have the one videos that I want to share to everyone and everybody about the Toyota Plus. Toyota Plus is the Toyota company in Cambodia to import the used car for sale. And today I have description and additional information about the used car Toyota Camry 2016 for sale used car and showroom Toyota Plus. Yeah. Now, do you want used car with the certified and good quality? Please come to visit our Toyota Plus showroom. Please special offers can install a payment 546 per month. Model is a used car Toyota Camry 2016. Color is a silver and use smart key and engine gasoline 2.5 liters and your airbag SOS airbag is have the 9 airbags. No modified mileage miles and no accident or no salvage. Warranty 1 year or 20,000 kilometers which cheaper came first. Okay, free 1 year maintenance and free ownership, transfer free and price please contact by mobile phone or headphone 017 333 or please come to visit our showroom which is located along the Russian Federation in the front of the Edwood Business Center and next to the Caltech Edwood Business Center fuel station and bring this nice car back home. For more information, everyone and everybody please contact us by headphone 017 333 599 or 017 333 177. Okay, yeah, if everyone and everybody when you listen and watching this video, if everyone and everybody do you want to buy used car about the Toyota Camry 2016, yeah, please come to Toyota Plus showroom. Okay, Plus showroom for
yeah, for look the car. Yes. Okay, now thank you everyone and everybody's that take the time for watching and listening this video. This video I create for share everyone and everybody, especially people that live in Cambodia. They want to buy used car for to buy was to find for the used car good. Please contact the Toyota Plus. Okay, now I finish this information. See you on next video. Now I wish you everyone and everybody have the good healthy and especially good luck also. Goodbye.